ថ្ងៃនេះខ្ញុំនឹងមកធ្វើនំពងទាឬនំពងមាន់ដុតបើនិយាយពីរសជាតិវាវិញមានក្លិនឈ្ងុយផ្អែមមកល្មមឆ្ងាញ់ជាប់មាត់ហ្មងគ្រឿងផ្សំក៏អត់ត្រូវការអ្វីច្រើនមុខហើយរបៀបធ្វើក៏អត់ពិបាកដែរតោះអញ្ចឹងទៅមើលពីគ្រឿងផ្សំនិងរបៀបធ្វើនំដុតជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងដំបូងខ្ញុំត្រូវការម្សៅមី1គីឡូម្សៅមី1គីឡូត្រូវជាមួយនឹងពងទា1គីឡូកន្លះបងប្អូនចង់ប្រើពងមាន់ក៏បានដែរស្ករសវិញខ្ញុំត្រូវការវា1គីឡូដូចគ្នានេះគឺជាគ្រឿងផ្សំទាំងអស់សម្រាប់ធ្វើនំខ្ញុំខ្ញុំក៏មានគ្រឿងពិសេសពីរមុខទៀតនោះគឺទឹកដោះគោខាប់និងខ្ទិះដូងអញ្ចឹងខ្ញុំគិតលើបរិមាណម្សៅបើសិនជាម្សៅនឹង1គីឡូខ្ញុំត្រូវការពងទា1គីឡូកន្លះហើយស្ករស1គីឡូប៉ុន្តែបើសិនជាបងប្អូនចង់ធ្វើបរិមាណតិចជាងហ្នឹងគឺបងប្អូនអាចគណនាតាមនឹងបានគឺធ្វើតាមវិធីនេះវាស្រួលហើយនំយើងក៏ឡើងល្អដែរគ្រឿងផ្សំបានរៀបរួចរាល់ខ្ញុំចាប់ផ្ដើមមកគោះពងទាខ្ញុំដាក់ចូលក្នុងឆ្នាំងគួរប្រយ័ត្នប្រយែងកុំឲ្យជ្រុះសបកវាចូលហើយបើជ្រុះអីឆ្កឹះចេញឲ្យអស់បើបងប្អូនមានម៉ាស៊ីនក្លុកពងទាវិញកាន់តែស្រួលតែថ្ងៃនេះខ្ញុំប្រើសម្រាប់វុតពងទាយកមកវុតវាសំខាន់ក្លុកពងទាហ្នឹងហើយក្លុកធ្វើម៉េចឲ្យពងទាហ្នឹងវាឡើងខ្លាំងឡើងបានល្អឲ្យវាដូរពណ៌ទៅជារាងសបន្តិចអាហ្នឹងវាឡើងល្អហើយហើយបើយើងថែមគ្រឿងក្រៅយើងចូលយើងត្រូវក្លុកវាទៀតក្លុកឲ្យវាឡើងខ្លាំងបាននំយើងធ្វើទៅវាបានឡើងតាមនឹងដែរខ្ញុំក្លុកតាំងពីពងទានៅបាតឆ្នាំងរហូតដល់វាឡើងចិត្តពេញឆ្នាំងរួចហើយខ្ញុំចាក់ស្ករខ្ញុំចូលក្លុកពងទាជាមួយនឹងស្ករហ្នឹងឲ្យវាសព្វសាច់ទៀតហើយបើយើងអាចថែមម្សៅយើងចូលបានពេលក្លុកជាមួយពងទាយើងស្រួលក្លុកឯដល់ពេលដាក់ស្ករចូលទៅរៀងតឹងមធ្យមពេលដាក់ម្សៅចូលតឹងមកខ្លាំងហ្មងទៅចុកដៃខ្ញុំឲ្យទៅពេលធ្វើនំហ្នឹងម្ដងម្ដងក្លុកក្លុកឡើងយប់ឡើងចុកដៃអីខ្ញុំធ្វើពេញសឹងតែពេញមួយថ្ងៃហើយខ្ញុំជឿជាក់លើការក្លុករបស់ខ្ញុំជាងម៉ាស៊ីនព្រោះអីខ្ញុំគាត់ធ្លាប់ប្រើម៉ាស៊ីនយកទៅក្លុកប៉ុន្តែនំគាត់ចេញមកអត់ឡើងល្អដូចខ្ញុំធ្វើឯងខ្ញុំក្លុកដោយដៃឯតែនំខ្ញុំចេញមកឡើងល្អហើយរសជាតិឆ្ងាញ់ហើយស្អាតទៀតដល់ម្សៅមីវិញខ្ញុំយកកត្រងមកត្រង់វាឲ្យវាជ្រុះរយរយមួយមួយហ្នឹងបានម្សៅយើងម៉ត់ល្អហើយធ្វើនំទៅវាស្រួលក្លុកទៅវាឆាប់លាយចូលគ្នាបានល្អបើសិនជាយើងអត់ហួយវាជាមួយកន្ត្រងហ្នឹងទេម្សៅយើងនៅដំដំក្លុកទៅអត់សព្វសាច់បានល្អប្រើឆ្នាំងវារាងពេញហើយពិបាកក្លុកពេញខ្ញុំដូរមកដាក់ធុងពេត្រូអាដាក់ម្សៅមីមិញវិញស្រួលក្លុកជាងមើលអាបាតឆ្នាំងខ្ញុំក្លុកអត់សពឯដល់ពេលអញ្ចឹងវានៅជាតិស្ករឡើងពេញមួយបាតហ្នឹងក្លុកចឹងហៅអីយ៉ាងខ្ពស់ខ្ពស់ទៀតកុំឲ្យវាខ្ទាតដូចធុងពេត្រូហ្នឹងវាអត់សូវខ្ទាតដូចឆ្នាំងមិញទេដល់ម្សៅវិញខ្ញុំចាក់វាម្ដងបន្តិចម្ដងបន្តិចសិនមកក្លុកខ្ញុំមកចាក់ម្ដងទាំងអស់ហើយបើចាក់ម្ដងទាំងអស់យើងក្លុកវាទៅអត់ងាយវាសពចូលគ្នាបានល្អហើយបើយើងចាក់ម្ដងបន្តិចក្លុកម្ដងបន្តិចមកក្លុកហើយអាហ្នឹងมันវាសពសាច់វាបានល្អក្លុកម្សៅមីមើលតែបានពាក់កណ្ដាលហើយខ្ញុំចាប់ផ្ដើមបន្ថែមទឹកដោះគោខាប់ខ្ញុំម្ដងទឹកដោះគោខាប់ហ្នឹងខ្ញុំប្រើចិត្តមកកំប៉ុងហើយស្ករយើងដាក់តែ1គីឡូវាអត់ផ្អែមល្អទេតើយើងដាក់ថែមទឹកដោះគោទៀតបាននំយើងមានជាតិឈ្ងុយហើយផ្អែមមកល្មមឆ្ងាញ់រួចខ្ញុំក្លុកវាតទៀតក្លុកវាមើលទៅទឹកដោះគោរាងចូលជាតិហើយខ្ញុំបន្ថែមគ្រឿងផ្សំមួយទៀតគឺខ្ទិះដូងខ្ទិះដូងមកយើងបានពូតខ្ទិះដូងយើងស្រស់ស្រស់ហើយថ្មីថ្មីជាតិណាតែនេះខ្ញុំប្រើខ្ទិះកំប៉ុងដោយសារតែវារាងថ្ងៃហើយបើនៅពូតនៅអីទៀតវាយូរនៅកោះនៅអីទៀតចឹងឲ្យប្រើកំប៉ុងមកល្មមបន្តិចឲ្យវាឈ្ងុយដូងទៅហើយកឡុកវាឲ្យសព្វសាច់តទៀតក្លុកវាចុះឡើងចុះឡើងរហូតតយើងក្លុកអស់ម្សៅមីយើងហើយបានយើងយកវាទៅចម្អិនមុននឹងចូលដល់ដំណាក់កាលដុតខ្ញុំមកបង្ហាញពីដំណាក់កាលបង្កាត់ខ្ជូងសិនដុតនំនេះត្រូវការខ្ជូងច្រើនណាស់ណាអញ្ចឹងហើយខ្ញុំដុតខ្ជូងទុកវាឲ្យវាឆេះបានច្រើនសិនខ្ជូងឆេះហើយខ្ញុំបែងចែកខ្ជូងបន្តិចដាក់ក្នុងចង្ក្រានហើយដាក់ខ្ជូងមកច្រើនលើកាម៉ូបវាមួយវិញទៀតយើងត្រូវការធាងចេកដែរដើម្បីបៀកលាបខ្លាញ់នៅលើឆ្នាំងរបស់យើងឆ្នាំងដុតនំនេះមកខ្ញុំទិញយូរហើយតាំងពីជំនាន់ខ្ញុំនៅទូចទូចមិនដឹងអីមកធ្វើនំនឹងច្រើនដងហើយតែខ្ញុំនៅតែធ្វើខុសអារឿងចាក់នឹងដឹងបញ្ញាប់ស្អីស្រន់ស្លោសន់ស្លោហៀម្សៅពេញមកឆ្នាំងខ្ញុំខឹងហ្មងពេលធ្វើឲ្យអត់បានល្អចឹងហើយចាក់វាយកមកឆ្នាំងនឹងឲ្យស្អាតទៅចាំយើងគៀបែរជាមកខុសរឿងចាក់ម្សៅនឹងវិញបើខ្ញុំធ្វើនំនឹងលើកដំបូងមកអស់ខ្ញុំខុសជាងគេគឺដាក់ភ្លើងខ្ញុំដាក់ភ្លើងអាក្រោមចក្រានហ្នឹងអាក្នុងចក្រានហ្នឹងខ្ញុំដាក់ច្រើនស្មើនឹងអាដាក់លើកាម៉ូបដែរដល់ពេលទៅមានណាវាខ្លោចតែខាងក្រោមដល់ពេលខាងលើអត់ទាន់ឆ្អិនល្អផងនៅសហ្នឹងអញ្ចឹងបានមកខ្ញុំគាត់ប្រាប់ថាអាក្រោមហ្នឹងវាក្តៅស្រាប់ហើយពួកអីចំហាយភ្លើងវាឡើងទៅលើដល់ពេលអាកាម៉ូបហ្នឹងចំហាយភ្លើងវាក៏ឡើងទៅលើដែរអញ្ចឹងអាកាម៉ូបតើយើងដាក់ភ្លើងឲ្យច្រើនបានចំហាយភ្លើងវានៅក្តៅខាងក្រោមដល់ក្នុងចង្ក្រានយើងដាក់តែបន្តិចសំល្មមមិនណៃអញ្ចឹងមិនខ្ញុំលៃលោកលើកាម៉ូបសិតតែល្ងើខាងក្រោមអត់មានល្ងើខ្សោះភ្លើងថ្មីថ្មីអញ្ចឹងវាក្តៅខ្លាំងអញ្ចឹងខ្ញុំហ៊ានដើរចោលនំខ្ញុំឯនៅអង្គុយមើលលើកចុះលើកឡើងខ្លាចវាខ្លោចណាអាសាបើកមកវាមើលបើកទៅខ្ញុំឃើញឆ្អិនមកល្មមហើយស្វឹងមួយឆ្នាំងដំបូងនឹងអត់សូវល្អឯឡើងក៏អត់ឡើងល្អហើយសវល់វាក៏អត់ស្អាតហើយជាប់ឆ្នាំងទៀតដោយសារខ្ញុំដាក់ប្រេងច្រើនអញ្ចឹងមួយឆ្នាំងនេះគិតថាយើងតេស្តចោះហើយឆ្នាំងក្រោយៗធ្វើវាឲ្យបានល្អហើយស្អាតជាងនឹងសម្រស់នំមួយឆ្នាំងដំបូងនឹងមើលទៅអត់ស្អាតមែនប៉ុន្តែបើនិយាយពីរសជាតិវាវិញណាឆ្ងាញ់ញាក់ហ្មងមានបទពិសោធន៍ឆ្នាំងទី1មួយហើយអញ្ចឹងឆ្នាំងទី2ត្រូវធ្វើម៉េចឲ្យវាល្អជាងឆ្នាំងទី1អញ្ចឹងឆ្នាំងទី2ខ្ញុំដាក់ប្រេងវារាងច្រើនតិចខ្ញុំគិតថាឆ្នាំងហ្នឹងវាចាស់ហើយប្រហែលវាមិនសូវជាប់ទេបាទខ្ញុំដាក់ប្រេងតិចមានណាជាប់ ចឹងអាទី2នេះដាក់ប្រេងមកសើមឆ្នាំងហ្នឹងហ្មងឲ្យវាកុំឲ្យវាជាប់ទៀតមើលចាក់ម្សៅវិញក៏អត់មានឲ្យកពប់អីទៀតដែរចាក់ឲ្យមកត្រូវត្រូវពុំឆ្នាំងហ្មងបងប្អូនហើយមុននឹងចាក់វាហ្នឹងក្លុកវាសិនណាត្បិតតែយើងក្លុកវារួចរាល់អស់ហើយមែនប៉ុន្តែមុននឹងចាក់ហ្នឹងយើងក្លុកវាឲ្យសព្វសាយទៀតទៅបណ្ដុំយើងឡើងល្អដោយសារនំយើងអត់មានប្រើមេជំនួយអីទេអញ្ចឹងយើងអាសាក្លុកវាបន្តិចទោះមុននឹងចាក់ក្លុកទៀតក្លិនរៀងឈ្ងុយហើយបើកម៉ូបឆ្នាំងទៅឆ្អិនមែនឃើញអត់ឆ្នាំងទី2គឺល្អជាងឆ្នាំងទី1ដែលខ្ញុំនិយាយមិញមែនវិធីយកនំនឹងចេញឲ្យស្រួលគឺប្រើឈើចកាតូចតូចអញ្ចេះនេះឈើដុតប្រហិតតែបើបងប្អូនចង់យកឈើចាក់ធ្មេញអីក៏បានដែរមើលទៅសបល់នំយើងគឺសបល់វាស្មើគ្នាល្អទាំងលើទាំងខោមអញ្ចឹងមានន័យថាយើងលៃភ្លើងបានត្រឹមត្រូវហើយដល់ពេលឆ្នាំងទី3ខ្ញុំក្លុកម្សៅរៀងយូរដល់ពេលអញ្ចឹងនំវាឡើងល្អឡើងឡើងបុកឆ្នាំងឡើងខ្លោចកន្លែងអាបុកកមុបឆ្នាំង1គីឡូម្សៅគិតទៅធ្វើយូរដែរខ្ញុំធ្វើតាំងពីថ្ងៃរហូតដល់យប់បានហើយដោយសារស្អែកចូលឆ្នាំចិនខ្ញុំថាដុតនំហ្នឹងទុកសែនប៉ុន្តែខ្ញុំបានទេនិយាយមួយម៉ាក់ក្មេងទៅគាត់ប្រាប់ថានំដុតសែនអត់ល្អទេសែននំចំហុយល្អជាងមូលហេតុដោយសារតែនំដុតហ្នឹងវារាងក្តៅក្តៅខ្លាំងជាងនំចំហុយអញ្ចឹងនំចំហុយត្រជាក់ល្អជាងអញ្ចឹងសែននំចំហុយគឺល្អជាងនំដុតពេលលើគាត់និយាយហ្នឹងថាចង់ធ្វើនំចំហុយដែរថាចង់យកម្សៅនំដុតហ្នឹងទៅថែមមេឲ្យវាឡើងពួកអីនំចំហុយតើយើងដាក់មេបានវាឡើងបើយើងអត់ដាក់មេទេនំយើងអត់ឡើងទេខ្ញុំធ្លាប់យកម្សៅនំដុតទៅចំហុយម្ដងហើយវាអត់ឡើងសោះតែដោយសារតែខ្ញុំអត់បានត្រៀមរបស់ទុកចំហុយហើយអត់បានត្រៀមកតាអីមកទ្របនំដើម្បីចំហុយអីចឹងហើយវារៀងយប់ដែរខ្ញុំដុតត្មងទៅដុតទាំងអស់ទៅហើយចំហុយចាំទិញគេយកមកសែនទៅដុតនេះទុកញ៉ាំទៅដោយសារនំនឹងយើងទុកបានយូរដែរដាក់ទៅទុកញ៉ាំជាមួយកាហ្វេព្រឹកព្រឹកខ្លាយជាអាហារពេលព្រឹកមួយបាត់ហើយនំនឹងក៏ញ៉ាំឆាប់ឆ្អែតផងដែរតែបើគិតលើរសជាតិនំនំពងទាដូចគ្នាប៉ុន្តែនំពងទាអាចយកទៅដុតឆ្ងាញ់ជាងអានំចំហុយអាចចំហុយរៀងឆ្អាមបន្តិចបើដុតវិញជាតិវាឈ្ងុយឆ្ងាញ់ហ្មងតែបើសែនគឺយើងគួរយកអាចចំហុយយកទៅសែនទៅល្អជាង។